សួស្តីប្រិយមិត្តអ្នកអត់លិតជាទីស្នេហាអ្នកមានសង្សារជាទីរាប់អានជាពិសេសអ្នកឆ្លាញ់ជួយចិត្តឡានជាទីគោរពថ្ងៃនេះ The Lodge Cambodia នឹងបង្ហាញនៅវីដេអូថ្មីមួយដែលជួយឲ្យយើងដឹងកាន់តែច្បាស់អំពីឧបករណ៍បំលែងជាតិពុលនៅក្នុងផ្សែងរថយន្តថាតើវាគឺជាអ្វីហើយវាធ្វើការយ៉ាងដូចម្តេចវាគឺជា Catalytic Converter ដែលយើងនិយមហៅជាកាមេរ៉ាភាសាថាសម្បុកឃ្មុំសម្បុកឃ្មុំឬ Catalytic Converter គឺជាឧបករណ៍បំលែងឧស្ម័ន3ផ្លូវដែលយើងហៅថា 3-way Catalyst ហើយវាមានមុខងារយ៉ាងសំខាន់ក្នុងការបំលែងឧស្ម័នពុលខ្លាំងដែលចេញពីម៉ាស៊ីនរថយន្តឲ្យទៅជាឧស្ម័នដែលមិនពុលនិងឧស្ម័នដែលមានជាតិពុលតិចជាទូទៅរថយន្តអាចផ្លាស់ទីទៅមុខបានអាស្រ័យនឹងកម្លាំងអូសទាញរបស់ម៉ាស៊ីនដែលគេបំពាក់លើរថយន្តនោះម៉ាស៊ីនដែលគេបំពាក់លើរថយន្តគឺជាប្រភេទម៉ាស៊ីនចំហេះក្នុងដែលដំណើរការបានអាស្រ័យបច្ច័យនៃចំហេះលបាយខ្យល់ឥន្ធនៈមាននៅក្នុងស៊ីឡាំងចំហេះទាំងនោះបានបង្កើតនៅឧស្ម័នពុលជាច្រើនដែលបង្កជាគ្រោះថ្នាក់ដល់បរិស្ថាននិងជីវៈរស់នៅលើផែនដីឧស្ម័នទាំងនោះមានដូចជាទី1គឺកាបូនម៉ូណូអុកស៊ីតកាបូនម៉ូណូអុកស៊ីតគឺជាឧស្ម័នពុលមួយដែលផ្ដល់ផលប៉ះពាល់ជាច្រើនដល់មនុស្សគឺធ្វើឲ្យយើងឈឺក្បាលវិលមុខនិងមានបញ្ហាប្រឈមខ្លាំងដល់អ្នកជំងឺគាំងបេះដូងឧស្ម័នកាបូនម៉ូណូអុកស៊ីតនេះកើតឡើងនៅពេលដែលអ៊ីដ្រូកាបូនមានប្រតិកម្មជាមួយនឹងអុកស៊ីហ្សែនត្រង់នេះសូមបញ្ជាក់ថាអ៊ីដ្រូកាបូនគឺមាននៅក្នុងឥន្ធនៈចំណែកអុកស៊ីហ្សែនគឺមាននៅក្នុងខ្យល់ហើយឧស្ម័នដែលត្រូវទ្រង់ចំហេះនោះគឺអុកស៊ីហ្សែននេះឯងហេតុនេះហើយបានជានៅពេលដែលចំហេះកើតឡើងវាធ្វើឲ្យអុកស៊ីហ្សែនមានប្រតិកម្មជាមួយនឹងអ៊ីដ្រូកាបូនឧស្ម័នពុលទី2គឺអាស៊ូតអុកស៊ីតវាមានលក្ខណៈពុលខ្លាំងហើយផលប៉ះពាល់របស់វាចំពោះមនុស្សគឺធ្វើឲ្យប៉ះពាល់ដល់ផ្លូវដង្ហើមធ្វើឲ្យឈឺក្បាលឬលៀកភ្នែកហើយវាក៏អាចបង្កជាជំងឺមហារីកសួតថែមទៀតផងឧស្ម័ននេះកើតឡើងនៅពេលដែលអាស៊ូតមានប្រតិកម្មជាមួយនឹងអុកស៊ីហ្សែននៅសីតុណ្ហភាពខ្ពស់យើងដឹងហើយថានៅក្នុងខ្យល់មានបរិមាណអាស៊ូតប្រមាណជា 78% អុកស៊ីហ្សែនប្រមាណជា 21% ហើយនឹងឧស្ម័នកម្រ 1% ដូច្នេះនៅពេលដែលចំហេះកើតឡើងមានសីតុណ្ហភាពខ្ពស់ឧស្ម័នទាំងនេះនឹងមានប្រតិកម្មជាមួយគ្នាបង្កើតបានជាឧស្ម័នពុលជាច្រើនដែលបង្កជាគ្រោះថ្នាក់បានឧស្ម័នពុលទី3គឺអ៊ីដ្រូកាបូនអ៊ីដ្រូកាបូនគឺជាឧស្ម័នពុលមួយប្រភេទដែលមាននៅក្នុងឥន្ធនៈហើយវាកើតឡើងនៅពេលដែលចំហេះលបាយខ្យល់ឥន្ធនៈឆេះមិនសពល្អឧស្ម័ននេះផ្ដល់ផលប៉ះពាល់ជាច្រើនដល់មនុស្សដូចជាធ្វើឲ្យយើងពិបាកដកដង្ហើមប៉ះពាល់ដល់ថ្លើមហើមសួតវិលមុខរកអួតបេះដូងលោតខុសចង្វាក់គ្រោះថ្នាក់ដល់កលៀនហើយមិនហ៊ានទៅជួបស្រីដើម្បីកាត់បន្ថយឧស្ម័នពុលទាំងនេះវិស្វកររថយន្តបានរិះរងនៅមជ្ឈបាយជាច្រើនក្នុងគោលបំណងកាត់បន្ថយឧស្ម័នពុលការពារបរិយាកាសផែនដីវិធីសាស្ត្រដ៏ពេញនិយមនោះគឺគេបង្កើតឲ្យមានប្រព័ន្ធបំលែងឧស្ម័ន3ផ្លូវ 3-way catalyst បានជាគេហៅវាថាឧបករណ៍បំលែងឧស្ម័ន3ផ្លូវគឺដោយសារតែវាបំលែងឧស្ម័នទាំង3ខាងលើនេះឯងដើម្បីផលិតឧបករណ៍នេះបានជាចាំបាច់គេត្រូវការលោហៈធាតុ3ប្រភេទសម្រាប់ធ្វើជាកាតាលីករបំលែងឧស្ម័នពុលលោហៈទាំង3នោះរួមមានរ៉ូយូមប៉ាឡាយូមនិងផ្លាទីនសលោហៈទាំង3នេះសុទ្ធសឹងតែជាលោហៈដែលមានតម្លៃថ្លៃថ្លៃបើនិយាយពីរ៉ូយូមវិញគឺមានតម្លៃជិត $70,000ក្នុង1គីឡូក្រាមហើយចំពោះប៉ាឡាយូមវិញគឺមានតម្លៃជាង $70,000ក្នុង1គីឡូក្រាមចំណែកឯផ្លាទីនវិញគឺមានតម្លៃប្រមាណជា $30,000ក្នុង1គីឡូក្រាមម្យ៉ាងទៀតសោះលោហៈធាតុទាំងនេះសុទ្ធសឹងតែជាលោហៈធាតុដែលគេយកទៅធ្វើជាគ្រឿងអលង្ការសម្រាប់អភិជនដូចជាផ្លាទីនជាដើមគេយកទៅធ្វើជាអលង្ការជាមួយនឹងពេជ្រព្រោះថាលោហៈធាតុនេះជាលោហៈដែលមានរបងខ្ពស់ហើយវាមានផ្លេកលោហៈគួរជាទីតាក់ទាញចំពោះប៉ាឡាយូមវិញគឺយើងឃើញថាវាមានវត្តមានរំលេចលម្អនៅលើក្បាលខ្សែក្រវ៉ាត់ LV ដែលជាទីពេញនិយមបំផុតសម្រាប់តកោអភិជនដោយសារតែវាមានតម្លៃថ្លៃបែបនេះហើយទើបបានជាលបងចោលតែងតែចាប់ចិត្តស្នេហាប្រាថ្នាតាមលួចវាដូចជាទុំខំសឹកពីភ្នោះហួសទៅតាមរកទាវរហូតដល់ត្បូងឃ្មុំដូចនេះដែរតោះឥឡូវមកមើលទាំងអស់គ្នាថាតើលោហៈធាតុទាំង3នេះគេយកវាទៅធ្វើជាកាតាលីករយ៉ាងដូចម្តេចទី1ការបំបែកអាស៊ូតអុកស៊ីតដើម្បីបំបែកអាស៊ូតអុកស៊ីតគេត្រូវការប្រើប្រាស់កាតាលីករ2រួមគ្នាគឺផ្លាទីនសនិងរ៉ូយូមព្រោះលោហៈធាតុទាំងពីរនេះគឺជាលោហៈធាតុដែលមានសមត្ថភាពអាចបំបែកអាស៊ូតអុកស៊ីតឲ្យទៅជាអាស៊ូតនិងអុកស៊ីហ្សែនបានយ៉ាងឆាប់រហ័សទី2គឺការបំបែកកាបូនម៉ូណូអុកស៊ីតក្នុងប្រតិកម្មបំបែកកាបូនម៉ូណូអុកស៊ីតនេះគឺគេត្រូវការកាតាលីករ2ដែរគឺផ្លាទីនហើយនិងប៉ាឡាយូមព្រោះថាសារធាតុទាំងពីរនេះវាមានមុខងារសំខាន់ក្នុងការជំរុញល្បឿនប្រតិកម្មរវាងកាបូនម៉ូណូអុកស៊ីតជាមួយនឹងអុកស៊ីហ្សែនឲ្យទៅជាកាបូនឌីអុកស៊ីតបានយ៉ាងលឿនទី3គឺការបំបែកអ៊ីដ្រូកាបូនក្នុងប្រតិកម្មនេះគេក៏ប្រើប្រាស់កាតាលីករផ្លាទីននិងប៉ាឡាយូមដែរដើម្បីបំបែកអ៊ីដ្រូកាបូនឲ្យទៅជាកាបូនឌីអុកស៊ីតនិងទឹកហើយនេះហើយទើបបានជារថយន្តដែលមានសម្បុកឃ្មុំដំណើរការល្អគឺយើងឃើញថាមានចំហាយទឹកចេញតាមប្រព័ន្ធស៊ីម៉ាំងសម្រាប់កំហុយរបស់សម្បុកឃ្មុំវិញគឺបណ្ដាលមកពីកត្តាសំខាន់សំខាន់ដូចជាប្រព័ន្ធផ្ដោតផ្កាភ្លើងមិនបានល្អមានប្រេងឬទឹកស្អំម៉ាស៊ីនជ្រាបចូលក្នុងប្រព័ន្ធស៊ីម៉ាំងនិងដោយស៊ីម៉ាំងមានបញ្ហាហើយបងប្អូនក៏អាចជួយគ្រប់គ្រងដល់ការផលិតវីដេអូដែលពាក់ព័ន្ធនឹងបច្ចេកទេសរថយន្តបែបនេះបានតាមរយៈគណនី AVA ខាងក្រោមជាចុងក្រោយសូមអរគុណចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនាវីដេអូរបស់ The Lodge Cambodia តាំងពីដើមរហូតដល់ចប់
រកកំហុសខុសឆ្គងសូមមេត្តាអធ្យាស្រ័យដោយសេចក្តីរាប់អាន។